เรื่องพระนันทเถรพระศาสดาตรงประรบจมพูพระนันทเถรได้เจียพระอรหรบพระเนียงเกษาโกตมัยสมัยทั้งไงมวยจิตทั้งไงเรียบมงคลการรบพระนันทกุมารจิมวยหนึ่งเนียงจนบทกัลยาณในเกรนุพระศาสดาสักยิงเตยขนมปิธีมงคลการรบนันเตะโนดายพระองค์บานประทีนเลือกบาทตะออยนันเตะกันตรงตรามงคลกัทาสราชเฮยเติบสักยิงตลบมอกการวอดวิงแต่พระองค์มันบานยกบาทปีใดรบนันวิงลายพระนันบานใบบาทរបស់ព្រះសាស្តាតាមពីក្រោយព្រះអង្គរហូតដល់វត្តតែម្ដងព្រះសាស្តាទ្រង់បានសួរនន្ទៈថាណែនន់តើអ្នកបួសទេព្រះនន់មិនហ៊ានប្រកែកទើបក្រាបទូលថាបបិទ្ធព្រះអង្គដល់ចម្រើនទូលបង្គំនឹងបួសលុះព្រះនន្ទៈបួសហើយមិនបានរៀនសូត្រធម៌អាវ័យសោះឡើយមួយថ្ងៃមួយថ្ងៃលោកកង្វល់នឹកតែនាងជនបទកល្យាណីស្រីខត្តយៈកញ្ញាដែលទើបនឹងរៀបការជាមួយគ្នាថ្មីថ្មីហើយនោះព្រះសាស្តាទ្រង់ជ្រាបហើយទើបនាំនន្ទៈទៅមើលពួកស្រីទេពអប្សរបវរកញ្ញាដែលមានរូបរាងគួរត្រេកអរជាងនាងជនបទកល្យាណីអាឋានទេវលោកហើយទ្រង់ត្រាស់អប់រំនន្ទៈថាណែនន្ទៈចូលអ្នកខិតខំប្រឹងប្រែងបំពេញសមណធម៌ឲ្យបានត្រឹមត្រូវតថាគតនឹងជួយដណ្ដឹងស្រីទេពអប្សរបវរកញ្ញាក្នុងឋានសួគ៌ានេះឲ្យអ្នកតើអ្នកចង់បាននាងទេពអប្សរបវរកញ្ញាដែលមានរូបឆោមគួរត្រេកអរបែបណាព្រះនន្ទៈបានឮយ៉ាងដូច្នេះហើយមានចិត្តត្រេកអរពន់ពេកណាស់ខិតខំព្យាយាមបំពេញសមណធម៌យ៉ាងខ្លាំងក្លាជាទីបំផុតព្រោះចង់បានស្រីទេពអប្សរបវរកញ្ញានោះឯងពួកភិក្ខុទាំងឡាយដឹងរឿងនោះហើយទើបនាំគ្នានិយាយរិះគន់ព្រះនន្ទៈដោយប្រការៈផ្សេងៗថាព្រះនន្ទព្យាយាមបំពេញសមណធម៌ព្រោះតែចង់បាននាងទេពអប្សរមកធ្វើជាភរិយាព្រះនន្ទឮពួកភិក្ខុតែដៀលខ្លួនដូច្នេះហើយមានសេចក្តីអៀនខ្មាស់ខ្លាំងណាស់ហើយបានកែប្រែចិត្តគំនិតជាថ្មីខិតខំបំពេញសមណធម៌តែម្នាក់ឯងក្នុងព្រៃស្ងាត់រហូតទាល់តែបានសម្រេចអរហត្តផលក្រោយមកពួកភិក្ខុបានសួរព្រះនន្ទៈថាមនាលនន្ទៈឥឡូវនេះតើលោកចង់សឹកដែរឬទេព្រះនន្ទឆ្លើយថាខ្ញុំប្រកាសណាមិនត្រូវការសឹកទៀតទេពួកភិក្ខុនឹងដូច្នេះហើយក៏ចោទព្រះនន្ទៈថាជាអ្នកអួតនៅគុណធម៌ដែលមិនមានក្នុងខ្លួនហើយបាននាំរឿងនេះទៅក្រាបទូលដល់ព្រះសាស្តាព្រះសាស្តាទ្រង់ត្រាស់ថាមនាភិក្ខុទាំងឡាយព្រះនន្ទៈពោលត្រឹមត្រូវហើយបន្ទាប់មកទើបទ្រង់ត្រាស់នៅប្រគាថានេះថាយៈថាអគិរង្គទុច្ឆណង្គុទ្ធិសមតិវិជ្ជតិអេវង្គអភិវិតង្គចិត្តង្គរាគោសមតិវិជ្ជតិយថាអាគិរង្គសច្ឆណង្គវុទ្ធិអ្នកសមតិវិជ្ជតិអេវង្គសុភាវិតង្គចិត្តង្គរាគោអ្នកសមតិវិជ្ជតិដំណក់ទឹកភ្លៀងតែងលិចស្រោចនៅផ្ទះដែលគេប្រក់មិនបានចិត្តល្អហើយយ៉ាងណាមិញរាគៈតែងចាក់ទម្លុះនៅចិត្តដែលបុគ្គលមិនបានអប់រំល្អហើយក៏យ៉ាងនោះដែរទឹកភ្លៀងមិនលិចស្រោចនៅផ្ទះដែលគេបានប្រកចិត្តល្អហើយយ៉ាងណាមិញរាគៈក៏មិនចាក់ទម្លុះនៅចិត្តដែលបុគ្គលបានអប់រំល្អហើយក៏យ៉ាងនោះដែរសូមអនុមោទនា